នៅព័ត៌មានមួយចង់ឲ្យបងប្អូនប្រជាពលរដ្ឋលោកដល់ជាមតិជបល់កាន់កម្មវិធីរបស់យើងខណៈដែលមានការរិះគន់លើសមត្ថកិច្ចនៅពេលដែលបន្តឹងច្បាប់ចរាចរណ៍ផ្លូវគោកបាទចង់មានការរិះគន់យ៉ាងម៉េចចង់បងប្អូនអាចតាមដានទស្សនាជាមួយយើងខ្ញុំហើយផ្ដល់ជាមតិច្បាស់យើងពិភាក្សាគ្នាថាតើយើងគួរតែអនុវត្តអញ្ចឹងអត់ឬក៏ទុកបណ្ដាក់បណ្ដោយឲ្យមាននៅបាទភាពសង្វឹងនឹងទៀតទៅតាមដងផ្លូវឬក៏យ៉ាងម៉េចបាទនេះគឺជារឿងក្នុងសង្គមយើងមួយដែលគួរចាប់រងផងដែរលោករតនាហើយគួរតែតែមានមតិពីបងប្អូនជាប្រវត្តិលើកឡើងញឹកញាប់ផងដែរបាទអញ្ចឹងសាករីបាទសូមអញ្ជើញចាក់មួយឃ្លីបឲ្យបងប្អូនតាមដានទស្សនាទាំងអស់គ្នាអាចទៅពងៀនមកខែអត់មិនទេខ្ញុំមានមកផ្លែទេចេះមកផ្លែមានមិនដាច់ទេមកផ្លែទៅមកទឹកនឹងហើយស្អែកទៅស៊ីកាជុំអញអញបាយជើងហ្នឹងហើយហ្នឹងហើយកុំជួយមកបាយបាយមកឡើយខ្ញុំណែព្រមព្រមព្រមតិចតិចមកតិចតិចមកតិចបាយព្រមទៅប៉ោងឲ្យចៅព្រមតិចមិនប៉ោងហ្នឹងហើយអត់ទេលោកលំចឹងអត់ទេពួកនេះបាទលំមួយពួកនេះសេះចេះផឹកទាំងអស់មិនអត់ទេអត់ខ្ញុំចឹងដៃមួយដៃមួយដៃមួយដៃដៃខ្ញុំខ្ញុំបរៀនឲ្យលោកខ្លំខ្លំចឹងកម្មកម្មគាត់ខ្ញុំសោះអញណាដៃស្វឹងតែជាងអញណែលោកតាមប្រាប់មិនចឹងខ្លំចឹងដៃលោកខ្លំសាក់ខ្លំសាក់ឲ្យខ្ញុំមើលលោកខ្លំខ្ញុំធឿនថាលោកមិនល្ងងទេបាទលោកប៉ុណ្្នេះលោកអត់ល្ងងបាទនេះយូរយូរបងញៀនអញខ្ញុំអត់គេញលោកកំប្លុកអញ្ចឹងខ្ញុំអត់គេអត់អញចិត្តតែខ្លំខ្លាំងវាមិនដាច់ទេមកផ្លេតទៅមកទឹកនឹងយ៉ាងស្អែកទៅស៊ីកាជួបអញអញបាយជើងហ្នឹងហើយហ្នឹងហើយកុំជួយមកបាយបាយមកឡើយខ្ញុំណែខ្លំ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 មើលឲ្យទៅពងៀនមកខែអត់ហ្នឹងហើយខ្ញុំរៀនមកផ្លេតចេះមកផ្លេតវាមិនដាច់ទេមកផ្លេតទៅមកទឹកនឹងយ៉ាងស្អែកទៅស៊ីកាជួបអញអញបាយជើងហ្នឹងហើយហ្នឹងហើយកុំជួយមកបាយបាយមកឡើយណែព្រមព្រមព្រមតិចតិចមកតិចតិចមកតិចបាទព្រមទៅប៉ោងឲ្យចៅព្រមតិចមិនប៉ោងហ្នឹងហើយយើងអត់ទេលោកព្រមចឹងអត់ទេពួកនេះបាទព្រមមួយពួកនេះសេះចេះផឹកទាំងអស់មិនអត់ទេអត់ព្រមចឹងដៃមួយដៃមួយដៃមួយដៃដៃខ្ញុំខ្ញុំបរៀនឲ្យលោកព្រមព្រមចឹងកម្មកម្មគាត់ខ្ញុំសោះអញណាដៃស្វឹងតិចជាងអញណែលោកតាមប្រាប់មិនចឹងព្រមចឹងដៃលោកព្រមសាក់ព្រមសាក់ឲ្យខ្ញុំមើលលោកព្រមខ្ញុំធឿនថាលោកមិនល្ងងទេបាទលោកប៉ុណ្្នេះលោកអត់ល្ងងបាទនេះយូរយូរបងញៀនអញខ្ញុំអត់គេញលោកកំប្លុកអញ្ចឹងខ្ញុំអត់គេអត់អញចិត្តតែខ្លំខ្លាំងវាមិនដាច់ទេមកផ្លេតទៅមកទឹកនឹងយ៉ាងស្អែកទៅស៊ីកាជួបអញអញបាយជើងហ្នឹងហើយចឹងតាក់តងជាមួយនឹងបញ្ហាគ្រឹងស្វឹងដែលឲ្យបងប្អូនប្រជាពលរដ្ឋលោកតែងតែលើកឡើងថាគឺជាចំណុចមួយដល់រសើបតាក់តងនឹងគ្រោះថ្នាក់ចរាចរណ៍បាទពាក់ព័ន្ធបាទឃើញថានៅក្នុងរាជធានីភ្នំពេញគ្រឿងស្វឹងនេះបានបង្កឲ្យខូចខាតនៅហេដ្ឋារចនាសម្ព័ន្ធយ៉ាងច្រើនគ្រឿងស្វឹងនេះបានបង្កឲ្យមនុស្សស្លាប់ជាហូរហែស្ទើរតែរៀងរាល់យប់តែម្ដងដែលបងប្អូនប្រជាពលរដ្ឋលោកដឹងហើយថាយ៉ាងហោចណាស់ក៏មានមនុស្ស5ទៅ6នាក់បានស្លាប់បាត់បង់ជីវិតដោយសារតែគ្រោះថ្នាក់ចរាចរណ៍មានអ្នកខ្លះទៅក៏បាត់បង់កាយសម្បទាបាទអ្នកខ្លះទៅក៏បាត់បង់ការងារដោយសារតែគ្រោះថ្នាក់ចរាចរណ៍ដែលកន្លងទៅបងប្អូនក៏ធ្វើការរិះគន់ចាស់ដៃតែម្ដងទៅលើការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោករបស់បងប្អូនសមាជិកថាมันមានភាពតម្លាភាពมันមានការអនុវត្តឲ្យស្មើភាពណាមួយទេមិនចឹងលោកស្រុនបាទដូចជាមានភាពធូររលុងដូចជាមានភាពដែលយើងហៅនិយាយថាអនុគ្រោះច្រើនអញ្ចឹងបងប្អូនក៏សំណូមពរឲ្យបងប្អូនសមាជិកដើម្បីការពារសុខសុវត្ថិភាពជូនបងប្អូនប្រជាពលរដ្ឋសូមរឹតបន្តឹងមកនៅពេលដែលសមត្ថកិច្ចគាត់រឹតបន្តឹងលើការត្រួតពិនិត្យអាវុធជាតិផ្ទុះនិងការត្រួតពិនិត្យជាតិសូរ៉ាបាទហើយជាតិអកលឬក៏ជាតិអកលឬក៏បងបងចេញពីគុកកំណើតបងបងចេញពីផាធីចេញពីស៊ីកាឬក៏ចេញពីកម្មវិធីណាមួយនៅពេលដែលមានការពិនិត្យទៅតាមដងផ្លូវប្រជាពលរដ្ឋមានការរិះគន់ទៅលើបងបងសមត្ថកិច្ច
បាទនៅលោកស្រុនបាទជាពិសេសបងម្នាក់ដែលគាត់បានលើកឡើងថាតែមុខប៉ូលីសហ្នឹងបាទឬហ្នឹងលោករដ្ឋាភិបាលគេថាល្បីគេថាតាំងរយៈពេល2ថ្ងៃហើយគឺនៅតែល្បីបាទមុខប៉ូលីសហ្នឹងតាញ់ឃើញមុខប៉ូលីសហ្នឹងតាញ់ឃើញស៊ីកាញ់វាយឲ្យម៉ៃមកមុខប៉ូលីសហ្នឹងតាញ់ឃើញវាយណាបាទដល់ពេលអញ្ចឹងគាត់អត់បង្ហាញនៅការទទួលខុសត្រូវបាទទទួលខុសត្រូវហាក់បីដូចជាមិនសហការជាមួយនឹងបងប៉ូលីសអញ្ចឹងសួរមតិបងប្អូនប្រជាពលរដ្ឋវិញតើយើងគួរតែមានការអនុគ្រោះដល់បងប្អូនប្រជាពលរដ្ឋដែលលោកទៅហូបការស្វឹងជោគជាំអត់បាទលោកស្រុនបាទលើចំណុចនេះគឺថាការអនុគ្រោះគឺមានកម្រិតបាទដូចជាលោករតនាបានដឹងស្រាវគឺថាយកតកតងទៅនឹងយើងអាចបរិភោគឬក៏អាចហូបសូរ៉ាបានប៉ុន្តែកម្រិតជាតិអល្កុលជា 0.5 ប្រហែលលោករតនា 0.6 បាទ 0.6 បាទមីលីមីលីម៉ែត្រខ្យល់បាទបាទមីលីលីត្រខ្យល់មីលីលីត្រខ្យល់អញ្ចឹងសហការីតចាក់នៅរូបភាពមួយទៀតពីការស្វឹងដែរតែបងបងមួយចំនួនមានរថយន្តធុនបើថាមិនធុនធុនថោឯងរថយន្តមកគឺសារីសាររាប់ម៉ឺនប៉ុន្តែហាក់បីដូចជាអត់មានទំនុកខុសត្រូវនៅពេលដែលខ្លួនចូលក្នុងកម្មវិធីណាមួយបាទសូមរូបភាពមួយទៀតមករូបភាពក្នុងរថយន្តបាទបាទចាំមើលហាក់សមសាករៃបាទហៅឃើញអត់បាទនឹងសូមចាក់នៅរូបភាពចាក់សិនមកបាទចាក់សិលីរូបភាពចាក់បងបាទខ្យល់មានតាំងពីម៉ោងហើយបងខ្ញុំចូលមានរមោះបានហើយខ្ញុំមានរមោះខ្ញុំមានយើងឲ្យខ្យល់លោកឯងនឹងគឺថាខ្ញុំចេញឲ្យចូលក្នុងវីដេអូហ្នឹងណាបាទហើយវិញខ្ញុំមកថាណាដាក់ណាទោះថាមកព្រមថាមកខ្ញុំបាត់មកទៅយោនេះបាត់មកខ្ញុំចូលបាក់ធ្មេញផងអាអត់ខ្ញុំផងបាទតិចអត់ខ្ញុំផងខ្ញុំបញ្ចូលខ្ញុំខ្យល់បញ្ចូលក្នុងរយោដល់ខ្ញុំមួយមួយខ្ញុំលុបខ្ញុំហាបាត់ខ្ញុំហាការនេះបងណាខ្ញុំបាទអត់ផងបាត់តិចអត់មានខ្យល់មានខ្យល់នេះបងមានខ្យល់អត់ខ្ញុំគាត់ដៀមគាត់មិនខ្ញុំគាត់ដៀមតែបាយຕົកហ្នឹងណាធ្វើការងាររឿងយើងផ្សេងទៀតហ្នឹងផ្សេងថាអូនទៅស្ទូឡើងគាត់ទៅបែរអើស្ទូទៅស្ទូនេះតោមានបើកមួយទៅគ្រៀតគាត់តែអាឡានខាងយើងបាទខ្ញុំមិនអាយទេបានគេគេឡានមួយតើអូនស្ដាប់បងខ្ញុំហ្នឹងបាទខ្យល់មានតាំងពីម៉ោងហើយបងខ្ញុំចូលមានរមោះបានហើយខ្ញុំមានរមោះខ្ញុំមានយើងឲ្យខ្យល់លោកឯងនឹងនឹងគឺថាតែចេញឲ្យចូលក្នុងវីដេអូហ្នឹងណាបាទហើយវិញថាបងថាណាដាក់ណាទោះថាមកព្រមថាមកខ្ញុំបាត់មកទៅយោនេះបាត់មកខ្ញុំចូលបាក់ធ្មេញផងអាខ្ញុំបាទរតនាពុទ្ធចង់ឲ្យបងប្អូនដែលកំពុងតាមដានទស្សនាជាង200នាក់នេះបាទជឿផ្ដល់ជាមតិយោបល់ថាតើយើងគួរតែមានការអនុគ្រោះឬក៏យ៉ាងណាបាទចង់ដឹងខមមិនរបស់បងប្អូនណាប៉ុន្តែបើតាមអ្វីដែលខ្ញុំបានឃើញនៅក្នុងរូបភាពមួយនេះជាការលើកឡើងរបស់បងប្អូនប្រជាពលរដ្ឋគាត់ថាបងបងមួយចំនួនដែលលោកនិយមពិសាស្រាលរហូតដល់បាត់បង់ស្មារតីបាទมันអាចគ្រប់គ្រងស្មារតីបានដែលយើងអាចនិយាយបានថាខុសនឹងច្បាប់ខុសនឹងច្បាប់នៅពេលដែលសមត្ថកិច្ចអនុវត្តនៅច្បាប់ចរាចរណ៍ផ្លូវគោកត្រួតពិនិត្យអាវុធជាផ្ទុះត្រួតពិនិត្យទៅលើបាទម្ចាស់យានយន្តណាដែលមាននៅអកលលើសពីច្បាប់កំណត់អញ្ចឹងណាស្រុនចឹងហាក់បីដូចជាបងបងមួយចំនួនហ្នឹងมันសហការជាមួយនឹងសមត្ថកិច្ចទេបាទយើងឃើញដូចក្នុងរូបភាពស្រាប់បងប្អូនសិស្សជនក៏បានឃើញតាមដានអ្នកនរគ្នាដែរគឺថាម្លងថាគាត់អត់ចេះឬក៏គាត់ធ្វើជាមិនដឹងមិនយល់បាទបើថាបើតាមការយើងមើលទៅគឺតកតទៅនឹងការពិនិត្យជ្រកកលគ្រាន់តែជាផ្លុំស្រួលដោយការដូចជាក្មេងផ្លុំបែបប៉ោងចឹង
លោករតនាប៉ុន្តែយើងមិនដឹងថាគាត់អត់ចេះផ្លុំគូមិនដឹងដែរគូយើងមិនអាចនេះបានដែរយើងមិនអាចថាគាត់យ៉ាងណាបានដែរដោយសារគាត់ស្ថិតនៅក្នុងស្ថានភាពមិនទៅជោគជាំខ្លាំងហើយបាទប៉ុន្តែគ្រាន់តែថាសកម្មភាពទាំងហ្នឹងអ្នកមើលទាំងអ្នកទស្សនាទាំងអស់គឺគាត់មើលហើយគាត់អស់សំឡោចបាទគាត់អស់សំឡោចបាទហ្នឹងបានថាជាចំណុចមួយយើងជួយចាប់អារម្មណ៍ដែរបាទចឹងការមិនសហការនេះហើយយើងអាចនិយាយបានថាគឺជាការមើលងាយដល់ការងាររបស់សមត្ថកិច្ចតែបងប្អូនក៏តែងតែមានការលើកឡើងផ្សេងផ្សេងគ្នាដែលលោកពូមិនបង្ហាញការសហការដើម្បីផ្លុំទេប៉ុន្តែលោកពូឲ្យសហការយកឡានលោកពូទៅប៉ុកទូស្រុនបាទចំណុចហ្នឹងហើយដែលធ្វើឲ្យបងប្អូនប្រជាពលរដ្ឋឬក៏ធ្វើឲ្យសមត្ថកិច្ចដែលកំពុងអនុវត្តនៅនឹងកន្លែងនេះដែលគាត់ឈរជើងនេះគាត់ពិបាកនឹងធ្វើការបាទគាត់តូចចិត្តគាត់មានវិបដិសារីដែលយើងបានសម្ភាសន៍គាត់កាលពីលើកមុនគាត់បានប្រាប់ថាខ្ញុំសួរចឹងស្រុនសួរថាបងចុះតកតងជាមួយនឹងបញ្ហាឡានដែលបងឲ្យចូលក្នុងក្រុងខុសម៉ោងជាសារាចររបស់ក្រសួងខុសសារាចររបស់សាលាក្រុងមិនអីគាត់និយាយថាគាត់មិនអាចគាត់ដឹងថាខុសហើយប៉ុន្តែគាត់ជាមន្ត្រីថ្នាក់តូចតាចគាត់មិនអាចហាមបានទេបាទមិនអាចហាមបានទេចឹងតកតងជាមួយនឹងករណីដែលបងប្អូនបានឃើញពេលខ្លះសូមឲ្យបងប្អូនគុំរិះគន់ឬក៏តេះដៀលបន្តិចបង្អាក់ទៅលើបងបងសមត្ថកិច្ចឲ្យគាត់ឈរជើងនឹងពេកស្រុនបាទគាត់ព្យាយាមណាស់ព្យាយាមដើម្បីអនុវត្តអ្វីដែលជាសារាចរណែនាំព្យាយាមអនុវត្តនៅអ្វីដែលជាប្រសាសន៍របស់ប្រមុខថ្នាក់ដឹកនាំប៉ុន្តែនៅពេលដែលគាត់អនុវត្តហាក់បីដូចជាមិនមានការឲ្យតម្លៃណាមួយពីអ្នកដែលមានការងារធំបាទធំឡំមានចឹងតើការងារណាមួយថាធំដុំទៅទៅមានខ្សែមានខ្នងអីទៅទៅឡាននោះតែពោះទៅទៅបាទតពោះស្អាញ់ទេតែមេបងតិចឯងស៊ីបិលអញ្ចឹងណាតែថាករិតបង្ហាញរូបភាពទៅណោះបាទចឹងចង់ឲ្យបងប្អូនផ្ដល់ជា comment តាក់ទងជាមួយនឹងបញ្ហានេះលោកស្រីបាទណាតែយើងឃើញថាចិត្ត20នាទីហើយដូចជាមិនទាន់មាន comment ណាមួយបងប្អូនពជាប្រដក៏លើកតាក់ទងនឹងគ្រឿងសង្វឹងទេឬក៏បងប្អូនមួយចំនួនតូចហ្នឹងគាត់និយមភាសាគ្រឿងសង្វឹងដែរគាត់អត់គ្រប់គ្រងនៅពេលដែលបងបលីធ្វើយ៉ាងស្រុនឬក៏យ៉ាងម៉េចបាទដូចតាមការដឹងមតិលើកឡើងរបស់បងប្អូនជារដ្ឋកន្លងមកលោករតនាគឺមានជាពីរផ្នែកដែរបាទឬក៏ហៅថាជាពីរចំណុចវាផ្សេងផ្សេងគ្នាបាទចំណុចទី1តាមការដឹងលើកឡើងគឺថាបងប្អូនជារដ្ឋទៅថាមជ្ឈមទៅគាត់មិនមែនជាអ្នកខ្ពស់អ្នកធំអ្នកអីទេគឺគេថាសាមញ្ញបងប្អូនជារដ្ឋសាមញ្ញអញ្ចឹងគាត់ឃើញសមត្ថកិច្ចគាត់ខ្លាចបាទអញ្ចឹងនេះថាដំណើរការរបស់គាត់គឺទៅលើចំណាត់ការរបស់សមត្ថកិច្ចគឺអត់បញ្ហាទេបាទប៉ុន្តែគាត់ថាការលើកឡើងរបស់គាត់កន្លងមកគាត់ថាដូចជាការផាកពិន័យជ្រុលឬក៏ការផាកពិន័យរបស់សមត្ថកិច្ចមួយចំនួនគឺថាมันមានហៅថាលិខិតស្នាមត្រឹមត្រូវបាទប៉ុន្តែចំណុចទី2គឺថាចំពោះបងប្អូនជារដ្ឋដែលគាត់ដូចថាមានខ្សែមានអីចឹងគាត់ជីពើយុគាត់មិនសូវខ្លាចសមត្ថកិច្ចទេបាទអញ្ចឹងជាបញ្ហារបស់មុំសមត្ថកិច្ចដែលគាត់ពិបាកធ្វើការវិញបាទនេះដែលជាដល់កន្លងមកអញ្ចឹងបានមតិរបស់បងប្អូនជារដ្ឋមួយចំនួនគាត់លើកឡើងថាការចុះពិនិត្យជាតិស្គាល់និងអាវុធជាតិទុះពើយុគហ្នឹងហាក់ដូចជាមិនសមមាត្រនឹងគ្នាមិនសមមាត្របាទចឹងខ្ញុំពិតជាចង់បាន comment របស់បងប្អូនជាពលរដ្ឋឬក៏តើតែបងបងសមត្ថកិច្ចគាត់ធ្វើនៅរឿងណាដែលជារឿងចន្លោះប្រហោងបាទរឿងណាដែលជារឿងបង្កឲ្យមានភាពអសកម្មបងប្អូនគាត់ធ្វើការរិះគន់បន្តិចបងអាក់ប៉ុន្តែដល់ពេលដែលគាត់អនុវត្តការងារអ្វីដែលយើងធ្លាប់រិះគន់គាត់ក៏ធ្វើប្រសើរយើងមិនជាមិនអបអរសាទរទេបាទណាបាទត្រូវហើយអញ្ចឹងគឺជារឿងមួយដែលធ្លាប់ជម្រាបជូនកាលពីកន្លងទៅហើយនៅពេលដែលយើងបាទមិនអបអរសាទរមិនឲ្យតម្លៃទៅលើអំពើល្អដែលមានក្នុងសង្គមលោកស្រុនបាទណាលើមានក្នុងសង្គមណាអំពើល្អនោះ
យូរយូរទៅវានឹងសាបសូន្យដោយអូតូម៉ាទិកតែម្ដងបាទគាត់គិតបើថាបើសិនជាគាត់ធ្វើល្អចង់ងាប់ពជាបរដ្ឋមើលមិនឃើញផងហើយបើចំណុចអាក្រក់របស់គាត់មើលឃើញហ៎បាទមើលឃើញហ៎អញ្ចឹងបាទសុំសម្លេងម្ដងទេបាទចាំអង្គមិនតែម្ដងក្នុងរឿងនេះបាទខ្ញុំជួយម៉ៃបាយបាយមកឡើយណាយខ្ញុំខ្ញុំលេងតើបងរៀនមកខែហ្នឹងខ្ញុំរៀនមកផ្លែទេចេះមកផ្លែទេវាមិនដាច់ទេអានទឹកហ្នឹងហើយស្អែកទៅស៊ីកាជួបអញអញបាយជួយរាយហ្នឹងហើយខ្ញុំជួយម៉ៃបាយបាយមកឡើយណាយខ្ញុំតិចមកតិចមកតិចបាយព្រមទៅប៉ោងឲ្យចៅព្រមតិចមិនប៉ោងហ្នឹងហើយអត់ទេលោកលំចឹងអត់ទេពួកនេះបាទលំមួយពួកនេះអាចចេះផឹកទាំងអស់អត់ទេអត់លំចឹងឯងដៃមួយដៃមួយដៃមួយដៃខ្ញុំបរៀនឲ្យលោកលំលំចឹងកម្មកម្មប្រាប់ខ្ញុំតោះអញណាស្វឹងតាច់ជាងអញណាលោកកម្មប្រាប់ខ្ញុំចឹងលំចឹងដល់លោកព្រមសាកព្រមសាកឲ្យខ្ញុំមើលព្រមផងបាទតិចវត្តព្រមផងព្រមបញ្ចូលព្រមខ្យល់បញ្ចូលក្នុងរោទៅយោដល់ខ្ញុំមួយមួយប្រុំមួយលោកប្រុំមហាបាត់ប្រុំហាការនេះបងណាប្រុំបាទអត់ផងបាទទីអត់មានខ្យល់មានខ្យល់នេះបងមានខ្យល់អត់ប្រុំគាត់ដៀមគាត់មិនប្រុំគាត់ដៀមតែបាយຕົកនឹងនេះគឺការងាររឿងយើងផ្សេងទៀតងារផ្សេងថាអូនទៅស្ទូឡើងគាត់ទៅបើអឺស្ទូទៅស្ទូយើងតែអត់មានបើកមួយទៅគ្រីបគាត់ដាក់អាឡានខាងយើងបាទខ្ញុំឯងនេះឯងណាគឺឡានមួយទៅអូនដល់ប្រុំនេះបាទខ្យល់មានអរគុណដល់ច័ន្ទរនុតកថាផ្លុំដល់ដែរដដែលគ្នាអញ្ចឹងឆ្លងរបីងប់ហើយណាប៉ុន្តែបើតាមខ្ញុំដឹងគេដោតយោបងហើយបើល្អបងណាបើល្អប៉ូលីសគាត់មើលពីក្រៅសិនធម្មតាអ្នកដែលផឹកមកកំប៉ុងពីកំប៉ុងឬក៏3កំប៉ុងថា3កំប៉ុងចុះក្រោមគឺដើរក្បែរគ្នាអត់ធំទេតែអ្នកចាប់ពី5កំប៉ុងទៅធំហើយធំខ្លាំងចឹងឲ្យតែគាត់នៅក្បែរយើងក៏ធំខ្លាំងយើងនិយាយមកធំស្រាដែរបងធំពីយ៉ែហ្នឹងក៏ឲ្យយើងផ្លុំហើយបងប៉ុន្តែបើយើងដាក់ទៅ2កំប៉ុង3កំប៉ុងអត់ធំគាត់ឲ្យយើងផ្លុំទេទោះបីជាផ្លុំក៏អត់ប្រយោជន៍ដែរចឹងសម្រាប់បងបងតែបងបងដែលខាងប៉ូលីសហើយគាត់ឈប់ហ្នឹងបាទតតិចរថយន្តរបស់គាត់ក៏រេពីចង្អាយហើយតែហីថាខ្វះនៅទំនួលខុសត្រូវហ្នឹងបាទរេពីចង្អាយហើយដល់ពេលគ្រាន់តែបើរថយន្តមកធំសិតតស្រាថ្លៃសុនបាទណាមាន Hennessy មាន Whisky មានសូដាហើយបូប៊ីយ៉ាវិញសារ៉ាប៊ីយ៉ាកម្រិតថ្លៃណាមានអ្នកបំរើឆ្វេងមានអ្នកបំរើស្ដាំប៉ុន្តែនៅពេលដែលគាត់ជីឬក៏បើកបរតាមដងផ្លូវបើសិនជាថ្លៃដូចជាស្រារបស់គាត់ណាសុនបងបងក៏សរសើរណាបងបងខ្លះគាត់ស្រវឹងណាគាត់បារម្ភណាទីមួយគាត់បារម្ភពីជីវិតខ្លួនឯងទីពីរគាត់បារម្ភពីជីវិតអ្នកដទៃហើយបងប្អូនមួយចំនួនគាត់លើកឡើងថាបងប្អូនហ្នឹងគាត់ថាការកូនម្ដងឬក៏ការមិត្តភ័ក្ដិម្ដងហ្នឹងមិនឲ្យផឹកទេសុំប៉ូលីសអនុគ្រោះបាទអនុគ្រោះគាត់ណាបាទពីព្រោះនរណាក៏មានការកូនណាក៏មានការវិធីដែរបាទអញ្ចឹងសម្រាប់គ្រួសារជនរងគ្រោះវិញណាដែលធ្លាប់បាត់បង់សមាជិកគ្រួសារដែលគ្រួសាររបស់គាត់នឹងក្នុងសមាជិកហ្នឹងបាទពិការភាពណាមួយសួរថាតើបងនឹងអាចអនុគ្រោះឲ្យគាត់វិញបានអត់បាទណាតើការអនុគ្រោះបងសុំឲ្យគេអនុគ្រោះហ្នឹងតើអាចសងជីវិតរបស់កូនគាត់បានអត់បាទណាបាទតើអាចអនុគ្រោះលុយក្នុងហោប៉ៅរបស់គាត់អាចអនុគ្រោះគាត់បានអត់លោកស្រុនអត់ទេច្បាស់ជាអត់អញ្ចឹងបើសិនជាជីវិតរបស់គាត់អាចយកមកវិញល្ងាចបាននៅពេលដែលយើងបានប្រព្រឹត្តនៅរឿងណាមួយបុកគេឲ្យគេបាត់បង់ជីវិតមកថាបងឯងអនុគ្រោះខ្ញុំមកអញ្ចឹងបើសិនជាអាចអនុគ្រោះឲ្យកូនខ្ញុំរស់ឡើងវិញបានខ្ញុំនឹងឲ្យលោកពូទៅដោយមិនរស់រឿងទេលោកស្រុនអញ្ចឹងបាទបាទអញ្ចឹងអរគុណមែនទេបងបងដែលចេញខមមិនសុនអង្គមកតិចមកគុណដល់សជាសេងគាត់ថាច្បាប់អនុវត្តឲ្យស្មារតីគ្នាកុំប្រកាន់វណ្ណៈឬទូនទីហើយគាត់គាត់ខមមិនបន្តមួយទៀតថាអ្នកបើកបោគួរឲ្យតម្លៃខ្លួនឯងក្នុងពេលបើកបោល្មើសច្បាប់ឲ្យគេផាកពិន័យតាមច្បាប់ទៅបើយើងបើកបោបាទគោរពច
ba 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 xài dạ miền nội chẳng tới cứ miền ca ăn trà cùng và miền ca ăn trà cùng trong nơi thật quật rui luôn chẳng tới tai chụp bộ bộ bị chìm rót xà máy quật trời tai và hạ bên này thì tam chụp bập và đây ôn sợi thà sợi vin cái thà và từ bọc từ pu chẳng ngày chẳng ngắn á bề khác na sợi vin mà tất cả quật chia chia nông ca sầm rộp sầm ruồi mình ao ở bong bong cái khác thế nó là sốn, mình chọn anh bom phaon dọc lan tập po, mình chọn ao bom phaon khát pe bồi lia đời xa, tại chốt bom bồi lia quạt thua can tụt bên đất đi, quạt chọn anh bom phaon quạt cay, anh quạt yul yul nói chửi vứt nẹp xe anh phong, nhà khá là sốn, chi mà to tập thua ca, toàn tập đo quay thua ca phong, mà kẹp bọc ngót lên cái lại nè, miền nè. Đã bê xưa cho lãng xử phần. Nè. Công từ cháu khá nhông, tam bất khá nhông mến trong bốc quạt ngọp ấy. Khá nhông mến trong bốc quạt sạp ấy. Bạn ta à xe nó bị thư về nhé, chắc mến cầm hô khá nhông mến cầm hô xa ra nâng tìm đồ. Trời hỏi con vui cái lông bóng chết lưu lạc tình nào. Thế nào cả nơi đã mến cụ thả cho bố giúp hỏi khi chẳng cứ rực dùn nâng mô tổ nâng tìm đồ. Bà đã đập bê tổ bí cụ thả nạ bê lời dương xa mặt cây quạt chô. Từ lại cả hai thuốc cá trụ bình cứ phí chán mình nào một phí cá hộp rừng sạp vọng. Chẳng mà sân chìa dương mình chẳng ai bình lý chắp tệ tôn chủ môi năng ở bánh nhà ha ào vây cả đời. Miên mùa, miên cơ chọn. Cùng bì xa rừng sạp vọng. Cùng lẽ rừng nhiên. Cùng lẽ ảm vật. Thật nhiên thật bình lý ở rộng khan thì. Chẳng bình lý rộng khan nẹ nà đây mất ở cơ rộp. Bình lý con nẹ nà đây là mơ cho bạp tê tư bình lý con rộng khan. Chẳng bà sân chìa dương nơi tài kết rư cọ nơi tài bạn miên ở vọt và thua này ca on ra cùng. Bà bất chìa mân lọt thì hai mặt đó chúng nó đi hai vọt và thua on ra cùng cua tài lúc bằng bát cháu thật lúc sớm. Bà đôi miên dư bật tay mới nâng. Nè còn bật lan đó qua đó đôi dịp rù. Bật có chọc khám ai đó bê bà lì. Còn hai người bọ xong ca on ra cùng miên em làm đó bạn. Chẳng hạn bây đôi chữ mưa nghe đó ca nghe rõ bà lý nè. Bà, còn mình đang thả ca ơn trả cùng một quả năng thua ai bác bó đó là sẽ mặt cách phong hay thua ai nhạc đàn ơi chung quýnh miền ca rì cùn phong. Rì cùn màn tên. Chẳng xong mà bọn phong kết cư tầng ngọt nha sốc sốc bắt tập hiếp rồi. Chẳng mà bực hãy kết đo chữ vấn đề là tài phong chẳng lưu sớm. Bà.